ចាខ្ញុំទៅលោកគ្រូ អូឲ្យឲ្យ ថាមហូបភីមប៉ាប់ហ្នឹងហូបហ្នឹង មានរឿងខ្លាចប៉ែសោះ អាហ្នឹង ប៉ែធ្វើមកប៉ែ កូនពៅអាហ្នឹងអាពីពីផាំហ្នឹងអត់សូវឆ្ងាញ់ទេណាហ្នឹងអាចបល់ចូលគ្នាហ្នឹងណាហើយមិន មានតែលោកគ្រូភេថាធាត់តែ គ្រូអាហ្នឹងរៀន វាថយមើលទៀត លោកគ្រូខ្ញុំធ្លាប់ឃើញភាគមួយគេរៀនគេថាបាយហ្នឹងគេថាច្បល់ចូលគ្នាតែខ្ញុំចង់ញ៉ាំអាហ្នឹង បាទអាហ្នឹងគឺគេលែងញ៉ាំហូបហីដូចស្រូបអញ្ចឹងមើលខ្មែរអញ្ចឹងគេស្រូបសឡហើយនឹងបាយចូលគ្នាហ្មងអញ្ចឹងបាទគេស្រូបច្បល់ចូលគ្នាហើយគេញ៉ាំទៅហើយបើហើយបើខ្ញុំវិញណាមួយចានហ្នឹងគេញ៉ាំអស់ពីរចាននេះខ្ញុំអស់តែកន្លះចានទេអត់ចេះហូបទេអាហ្នឹងខ្ញុំចូលចិត្តជាងគេគីមជីហ្មងសូម្បីរាល់ថ្ងៃហ្នឹងគូអាសាទិញគីមជីញ៉ាំដែរខ្ញុំទៅអញ្ចឹងខុសគេអញ្ចឹងទៅ លោកគ្រូចូលចិត្តរបស់ អេសូម៉ាតូគ្រាន់តែឃើញរូបភាពបាយយោបល់ហ្នឹងក៏លេបលេងចូលហ្នឹង អូខេ ខ្ញុំចូលចិត្តអាលោកគ្រូឆាំឆែគេនោះអាគេមីសួរឆាគេនោះតំណងណា អឥឡូវត្រៀមអីចឹងហ៎ណាប្រឹងប្រឡងឲ្យជាប់ហើយបានទៅដល់នោះហើយញ៉ាំហើយញ៉ាំថតឲ្យគ្រូមើលផងកូនពៅណា ចាលោក ខ្ញុំធ្លាប់ញ៉ាំមួយឥឡូវចង់ទៅញ៉ាំទៀតនឹងហូបដែរ ខានញ៉ាំយូរចង់គេហៅថានេះចង់ជូរមាត់ដែរអូខេតាអញ្ចឹងយើងរើសអស់ហើយអញ្ចឹងម្ដងទៀតណាបាទទៅដល់ត្រឹមណាទេមិញ 3 2 អី3 떡이 있어요. 4. 춘천을 여행하려고 해요. 다시 អូ 들으십시오. ខេតាស្ដាប់ម្ដងទៀតអញ្ចឹង 이번 추석 연휴 때 អញ្ចឹងគេថាអ៊ីប៉ុនឈូសុកយ៉នហ៊ូតេបាទអ៊ីប៉ុនឈូសុកយ៉នហ៊ូតេបានន័យថាអើយថ្ងៃសម្រាប់បុណ្យឈូសុកលើកនេះណាបាទបាទហើយយ៉ាងម៉េចទៀតណាទៅទៀត 뭐 할 거예요? ណែមហាល់កូយ៉ូណាអ៊ីប៉ុនហើយជូសុកយ៉នយូតេមហាល់កូយ៉ូនៅក្នុងបុណ្យសម្រាប់ជូសុកលើកនេះតើអ្នកនឹងធ្វើអ្វីណាតើអ្នកនឹងធ្វើអ្វីណាយើងយើងចាប់សំណួរគេឲ្យតាន់ណាបាទបុណ្យជូសុកណាបាទតើអ្នកនឹងធ្វើអ្វីបានន័យថាអត់តាន់មកដល់ទេណាបាទបុណ្យនឹងអត់តាន់មកដល់ទេតោះអញ្ចឹងយើងចាប់ផ្ដើមមើលទៅសំណួររបស់យើងមិញយើងបានជ្រើសរើសរួចអស់ហើយអញ្ចឹងគ្រូចាប់ផ្ដើមបកជូនតែម្ដងអញ្ចឹងអើយឈុនឆុនឈុនឆុនអេសបានន័យថានៅឯជុនឆុនណាបាទតំបន់ជុនឆុនណានៅឯជុនឆុនអេសណាបាទអើយថាក់ខាល់ពីរឹលនេះបាទអាមហូបហ្នឹងណាបាទមកក៏ស៊ឹមនីដាបានញ៉ាំអញ្ចឹងបានន័យថាម៉េចទៅបានន័យថាខ្ញុំបានញ៉ាំយើងត្រូវបកចាប់ពីកិរិយាសព្ទទៅមុនណាព្រោះឃ្លានេះយើងឃើញតែបរិវាអើយមានបរិវាសព្ទកម្មបត្តិមួយទេអត់មានប្រធានទេណាបាទអញ្ចឹងកាលណាអត់មានប្រធានអញ្ចឹងយើងត្រូវបកពីឃ្លាកិរិយាសព្ទទៅណាទាំងអស់គ្នាឃ្លាកិរិយាសព្ទហើយធ្លាក់ទៅលើកម្មបត្តិហើយធ្លាក់លើទៅនាមនាមទីតាំងនាមឈ្មោះនាមរបស់នាមវត្ថុអីចឹងទៅហោហាយចឹងណាបាទអញ្ចឹងយើងបកថាខ្ញុំបានញ៉ាំណាបានញ៉ាំហើយថាក់ខាល់ពីនៅណានៅឯជុនឆុនបាទវាអត់ត្រូវទេណាបាទអត់ត្រូវជាមួយនឹងសំណួរគេមិញណាបាទព្រោះគេថាជូសុកយ៉នជូតេមហាល់កូអេអូបាទអញ្ចឹងអានឹងខុសមួយហើយអញ្ចឹងយើងចូលទៅកាន់អ៊ីប៉ុនយរពុនអ៊ីប៉ុនជុនឆុនអេបាទជុនឆុនអេខារីយ៉ញ៉នបាទគីឆាឬថាសេយ៉ូណាអញ្ចឹងតំបន់ជុនឆុនខាមកពីខាដាទៅរយមញ៉នប្រសិនបើចង់ណាបាទគីឆាឬបានន័យថារថភ្លើងបាទមិនមែនជីហាឆុលណាជីហាឆុលរថភ្លើងក្រោមដីអានេះគីឆានេះរថភ្លើងលើដីអាហ្នឹងហើយថាសេយ៉ូនេះសូមជីអញ្ចឹងសូមជីរថភ្លើងឬមួយក៏ថាប្រសិនបើអ្នកចង់ទៅជុនឆុនសូមជីរថភ្លើងទៅណាបាទសូមជីរថភ្លើងបាទមិញគេអត់គេអត់គេអត់សួរថាតើអ្នកចង់ទៅណាចង់ជិះអីទៅទេអញ្ចឹងលេខ1លេខ2គឺដឹងតែខុសបាត់ហើយឥឡូវយើងទៅមើល30ប៉ុនឈុនឆុនេខាប៉ូនចូគីអ៊ីសូយ៉ូណាឈុនឆុនេតំបន់ឈុនឆុនខានេះខាដាមកពីខាដាណាទៅប៉ូនប៉ូននេះគឺប៉ូនចុគីតាណាបាទបាទប៉ូនចុគីតាបានន័យថាធ្លាប់អ៊ីសូយ៉ូមានដល់ឲ្យវាបញ្ចូលប្រយោគគ្នាទៅបានន័យថាមកបបិននេះខ្ញុំធ្លាប់ទៅជុនឆុនបាទអញ្ចឹងមិញគេអត់បានសួរថាតើអ្នកធ្លាប់បានទៅជុនឆុនដែរទេបាទគេអត់បានសួរអញ្ចឹងទេបើគេសួរអញ្ចឹងយើងឆ្លើយអាហ្នឹងត្រូវនេះខ្ញុំធ្លាប់បានទៅជុនឆុនអញ្ចឹងអាហ្នឹងខុសមួយទៀតដែរអញ្ចឹងនៅសល់តែចុងក្រោយមួយទេជុនឆនឺយ៉ហេហារយ៉ូកូហេយ៉ូណាបានន័យថាម៉េច អើយជុនឆនតំបន់ជុនឆនយោហេងហាដាដំណើរកំសាន្តឬក៏ដើរលេងរយោគោបានន័យថាចង់ហេយោធ្វើអញ្ចឹងបានន័យថាខ្ញុំចង់ទៅដើរលេងនៅជុនឆនបាទបនជួសុកតើអ្នកចង់អ្នកនឹងធ្វើអ្វីខ្ញុំនឹងទៅលេងឬក៏ខ្ញុំមានបំណងទៅលេងជុនឆនបាទនឹងទៅវិស៊ីសង្វាក់គ្នាជាមួយនឹងសំណួររបស់គេមិញក្រេសចុងតាបុនសាបុននីមីដាអូខេជុខែយោយរបូនបាទអបអរសាទរណាត្រូវទាំងអស់គ្នាមែនទេអត់មានអ្នកខុសទេមែនទេ គ្រូសាក់ទឹកបាត់ ហឹមយកលេខម៉ាន ថង ចុះ លេខ ត្រូវដែរខ្ញុំយកលេខត្រូវ ខ្ញុំយកលេខ4ដែរខ្ញុំត្រូវ អឺត្រូវអីចឹងបាទមានអ្នកខុសមានអ្នកត្រូវណោះបាទអូខេខាញ់ឆាណាបាទខាញ់ឆាណាទៀតហើយតូខាញ់ឆាណា ធ្លាក់ទឹកឯនៅធ្លាក់ទឹកខ្សែទេ ខាញ់ឆាណា រូ អានេះ បពីរគេថា ខាញ់ឆាណាអានអានខាញ់ឆាណាទាំងអស់គ្នាយល់អាពាក្យហ្នឹងឯងគេថាខាញ់ឆាណាខាញ់ឆាណាមានន័យថាអត់បញ្ហាអត់អីទេមិនចឹងទេចុះបើគេថាខាញ់ឆាណាអានខាញ់ឆាណាបានន័យថាម៉េចទាំងអស់គ្នាខាញ់ឆាណាអានខាញ់ឆាណាខាញ់ឆាណាអានេះអូបានន័យថាមិនមែនមិនបញ្ហាទេបានន័យថាមិនមែនថាគ្មានបញ្ហាទេបាទអូខេតា មិនមែន ទៅទៀត ស្ទឹកភ្នែកមិនមានបញ្ហាទេវាត្រូវ 오케이, 그났습니다. 여러분, 다음을 보세요.